ម្ដាយរបស់គាត់នឹងបានស្លាប់ហើយព្រះអង្គតែគាត់ថាដូចជាមិនដែលមកបញ្យល់សពឲ្យគាត់នឹងឃើញសោះព្រះអង្គដូចថាស្លាប់ទៅហើយណាអញ្ចឹងនឹងវាយ៉ាងម៉េចទៅវិញព្រះអង្គវីដេអូនេះថ្មភាពចង់ចែកអំពីសំណួររបស់ញាតិញោមពុទ្ធបរិស័ទដែលគាត់សួរមកកាន់ខ្ញុំកណិតថ្មភាពអំពីម្ដាយរបស់គាត់នឹងបានស្លាប់ហើយព្រះអង្គតែគាត់ថាដូចជាមិនដែលមកបញ្យល់សពឲ្យគាត់នឹងឃើញសោះព្រះអង្គដូចថាស្លាប់ទៅហើយណាអញ្ចឹងនឹងវាយ៉ាងម៉េចទៅវិញព្រះអង្គថ្មឆ្លើយទៅគាត់បានខ្លះដែរថាវាមិនម៉េចទេញាតិញោមរឿងយល់សពមិនយល់សពអាហ្នឹងវាមិនតកតងអីនឹងអ្នកដែលស្លាប់ទៅទេប្រពន្ធអ្នកដែលស្លាប់ទៅអ្នកដែលអស់ជីវិតទៅហ្នឹងគឺគាត់ទៅកើតក្នុងទីកន្លែងដែលកម្មហ្នឹងបានចាត់ចែងទៅហើយឧបមាថាគាត់ហ្នឹងកាលដែលនៅជីវិតហ្នឹងគាត់ធ្វើបុណ្យច្រើនគាត់ធ្វើសេចក្តីល្អច្រើនសម្រាប់ជីវិតណាអញ្ចឹងគាត់អស់ជីវិតទៅគាត់ទៅកើតក្នុងកន្លែងដែលល្អប្រសើរសម្រាប់គាត់ដែរហើយបើសិនជាគាត់ធ្វើកម្មឯណានេះមួយដែលជាកម្មមិនល្អអាហ្នឹងផលកម្មហ្នឹងក៏ឲ្យគាត់នឹងទៅកាត់ក្នុងទីកន្លែងមិនល្អទៅតាមអំពើទៅតាមផលកម្មដែលគាត់នឹងឯងបានធ្វើកាលដែលគាត់នឹងនៅមានជីវិតហើយរឿងមកបញ្យោសពឬក៏មិនបញ្យោសពអានេះវាអត់តាក់ទងអីនឹងរឿងគាត់ទេព្រោះកណ្ណគាត់អស់ជីវិតទៅគឺគាត់ទៅកាត់ក្នុងទីកន្លែងផ្សេងភ្លាមមួយរំពេចអត់មាននៅមកបញ្យោសពឲ្យយើងឃើញយ៉ាងនេះយ៉ាងនោះវាអត់ទេខ្ញុំអញ្ចឹងណារឿងយោសពនេះពេលខ្លះវាអាចថាចិត្តរបស់យើងញាតិញោមដូចនឹកដល់គាត់អីចឹងទៅគិតដល់គាត់ច្រើនពេកចឹងទៅជួនកាលហ្នឹងក៏ជាហេតុបណ្ដាលឲ្យចិត្តរបស់យើងហ្នឹងនឹកឃើញគាត់ហ្នឹងណាជួនកាលសម្រាកសម្រានទៅដូចទៅវាយល់សពឃើញអីចឹងដែរណាអាហ្នឹងវាជាការពិតអញ្ចឹងខ្ញុំធ្លាប់ពេលខ្លះកាលដែលយើងនឹកឃើញរឿងអ្វីមួយកាលពីថ្ងៃឬក៏ថាយើងធ្លាប់ជជែកគ្នាអំពីបុគ្គលណាម្នាក់ដល់ពេលដែលយប់ឡើងជួនកាលយើងយល់សពឃើញបុគ្គលហ្នឹងតែម្ដងយើងគិតដល់រឿងទាំងអស់ហ្នឹងតែម្ដងចឹងពេលខ្លះមកពីចិត្តរបស់យើងនឹងវាផ្ដោតទៅលើបុគ្គលនឹងពេកពេលខ្លះសម្រាប់សម្រានទៅក៏នឹកឃើញអញ្ចឹងដែរពេលខ្លះរឿងការងាររឿងអីអញ្ចឹងទៅតែកាលណាយើងស្មុគស្មាញតែកាលណាយើងនឹកឃើញដល់វាច្រើនពេកពេលខ្លះសម្រាប់សម្រានទៅនឹកឃើញរឿងនឹងព្រាមក៏មានដែរតែទេវតានិមិត្តឲ្យយើងដឹងឲ្យយើងបានឃើញបានដឹងហេតុការជាមុនឬក៏មានដែរនឹងតាមពុទ្ធសាសនាក៏ប៉ុន្តែរឿងយល់សពមិនយល់សពនោះវាអត់តាក់ទងអីរឿងអ្នកដែលស្លាប់ទៅនឹងទេញាតិញោមអញ្ចឹងណាអាហ្នឹងយើងមិនចាំបាច់ត្រូវទៅប្តេជ្ញាផ្ដួលយើងមិនចាំបាច់ត្រូវទៅគិតថាអូអត់យល់សពអញ្ចឹងខ្លាចគាត់នឹងយ៉ាងនេះយ៉ាងនោះហីថាអត់ទេញាតិញោមអាហ្នឹងផលកម្មនឹងចាត់ចែងឲ្យហើយគាត់តែកើតក្នុងទីណាកន្លែងណាអាហ្នឹងយើងអ្នកនៅរស់នឹងអត់មានសិទ្ធិទៅចាត់ចែងជំនួសគាត់ទេអាហ្នឹងគឺផលកម្មនឹងគឺរុញច្រានឲ្យគាត់ទៅកើតក្នុងកន្លែងដែលគាត់បានសាងពីកាលដែលគាត់នឹងនៅមានជីវិតយើងនឹករលឹកដល់គាត់អ្វីដែលយើងធ្វើនោះគឺធ្វើបុណ្យជាមួយអ្នកមានសិលហើយឧទ្ទិសបុណ្យកុសលទាំងឲ្យគាត់អានេះជាការនឹករលឹករបស់យើងទៅកាន់មនុស្សដែលស្លាប់ទៅគឺអានោះវិធីសាស្ត្រមានតែប៉ុណ្្នឹងទេ